ភង្រយីជាទីស្រឡាញ់ខាមរាតូមនិញអួលអង្មួមងមួយរយរាត្រីដើមបៃប្រជាពេលនិងលោកលាសោកស្ដាយកន់ឡងលាដើមបៃជាតិដើមបៃបូនបងសុំកុំសើមងក្រៀមក្រំយូឡាយជូទឹកភ្នែកហើយបន្តដំណើរកាន់ដៃគ្នាដើររហូតដល់ត្រើយជាតិខ្មែរមានតែកូនខ្មែរនេះហើយទើបអាចធ្វើឲ្យជាតិរុងជួយជាតិជួយបានប៉ុណ្ណឹងអ្នកនៅត្រូវប្រឹងដើម្បីសុខសាន្តអោកុំពូជាទឹកដីរមដ្ឋានកូនខ្មែរក្រំប្រានកាមលីលីហាទីស្រឡាញ់ខាមរាតូមនិញអួលអង្មួមងមួយរយរាត្រីដើមបៃប្រជាពេលនិងលោកលាសោកស្ដាយកន្លងលាដើមបៃជាតិដើមបៃបូនបងសុំកុំសើមងត្រៀមក្រំយូឡាដល់ត្រើយជាតិខ្មែរមានតែកូនខ្មែរនេះហើយទើបអាចធ្វើឲ្យជាតិរុងរឿងបានកែមលីជួយជាតិជួយបានប៉ុណ្ណឹងអ្នកនៅត្រូវប្រឹងដើម្បី